បាទខ្លាតមែនបាទកាត់ដៃវាមិនណាដៃអើយនេះខ្លាតដែរតែក៏ស្នេហ៍ខ្លាតនេះវាផោងតិចអូអត់ទៅទេមែនស្អីមកមើលខាងនេះឆោតក្នុងនេះបាទនេះអាដៃមើលគឺកៅគេណែដកាយវាទៅគ្នាទាំងអស់នេះតែយើងខុសបានដែរបាទខុសបានដែរផោកប្រាក់គេបានដែរអត់ហោះទៅណែណែអូខេមើលថតពីលើនេះទៅអូយខ្លាដល់ស្ដៅអើយនេះមើលទ្វារទឹកទីម៉ាងអានេះទី1ឯងនេះទី1បាទទី2បាទឈៀនមកអត់អូស្អាតណាស់មកទ្វារទឹកធ្វើអីសូដាបើឲ្យទូកទៅគាត់មកពីនោះដែរហ្នឹងហើយគាត់ឆ្លៅមកខ្ញុំអត់បានបាត់អូទៅចាណាទៅគាត់ហាក់តែរលៃទៅរបស់បានមកអឺចូលមកបានគាត់ចាំងងាយទៅចឹងហ៎ទឹកនៅវក់វក់ចឹងហ៎ចូលទៅលិចទេវាហូរខ្លាំងណា10ម៉ែត្រខ្លះយើងតម្កល់ត្រឹមប៉ុណ្្នឹងហើយអាបាទបើវាបាក់ដំបូលធ្វើឲ្យត្រីលោតមិនហាយអត់ទៀតហ៎នៅគៀនមើលឃើញអត់ទេប្រឡាក់មើលដែរអត់ដឹងយើងហាយបើកឲ្យច្រើនចូលបានត្រីយើងអាចមើលឃើញតែបាត់ខាងទៅឲ្យចូលមកខាងនេះបាត់ខាងបើកខាង